សួស្តីយាបងប្អូនអ្នកនាងកំពុងតែទស្សនានៅលើ Channel Super Sleep Gamble របស់ខ្ញុំបាទផ្ទាល់នៅថ្ងៃនេះខ្ញុំមានព័ត៌មានចង់ចែកជូនបងប្អូនកំសាន្តពីម្សិលមិញតទៅនឹងកលាកច័ន្ទវឌ្ឍនៈត្រឡប់មកមាតុភូមិកំណើតរបស់ខ្លួនវិញហើយនឹងពាក្យចាំរាមថាគាត់នឹងទៅលេងក្រៅស្រុកនៅក្នុងស្រុកពេលនេះគឺបានបង្ហើបចេញហើយពីខ្លួនគាត់ផ្ទាល់តែម្ដងអញ្ចឹងខ្ញុំបានក៏សូមអនុញ្ញាតអានជូននៅលើ website សបាយរបស់ Cambodia របស់យើង 100% វឌ្ឍនាការនឹងទៅលេងនៅក្លឹបបរទេសរដូវកាលក្រោយច័ន្ទវឌ្ឍនាការនឹងបន្តលេងនៅក្លឹបបរទេសនៅរដូវកាលក្រោយនៅរដូវកាលថ្មីសរសេរស្រ័យក្រោយចប់លក្ខខណ្ឌខ្ចីជើងជាមួយនឹងក្លឹបក្របខ័ណ្ឌទី3របស់ជប៉ុន Fujita Maeshi ខ្សែប្រយុទ្ធឆ្នើមក្រុមគោព្រៃដែលវិលមកកម្ពុជាវិញនៅថ្ងៃនេះបានឲ្យដឹងថាខ្លួនបានព្រមព្រៀងលក្ខខណ្ឌផ្ទាល់ខ្លួនរួចរាល់អស់ហើយជាមួយនឹងក្លឹបប្រទេសនោះតែសំខាន់សូមអស្ចារ្យតែសូមលក្ខឈ្មោះសិនវឌ្ឍនាការឲ្យដឹងទៀតថាក្លឹបថ្មីរបស់ខ្លួនមានលក្ខខណ្ឌប្រសើរជាងក្លឹបចាស់ហើយរូគេសង្ឃឹមខ្ពស់ក្នុងការបង្ហាញខ្លួនក្នុងជម្រើស11អ្នកដំបូងបាទនេះជារូបភាពរបស់គាត់វិលត្រឡប់មកវិញហើយមានអ្នកសាប្រមានច្រើនហើយចាំរងចាំសម្ភារវត្តមានរបស់គាត់មកជួយក្លឹបបង្កើតអង្គរដែលបានបញ្ចប់នៅក្នុងលីកនឹងឈរលើកពូតរាងដើម្បីមានកៃទៅលេងតូយូតាមេគង្គខាប់ឆ្នាំ2018បាទរបស់ខ្ញុំបាទមានត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ